អ្នកខ្ញុំសូមគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាប្រធានបទសុខភាពនៅថ្ងៃនេះគឺខ្ញុំនិយាយអំពីជំងឺរលាកក្រពះក្រពះគឺជាផ្នែកមួយនៃប្រព័ន្ធរំលាយអាហាររបស់យើងហើយក្រពះគឺសំខាន់សម្រាប់រាងកាយទាំងមូលរបស់យើងផងដែរចំណុចទី1តើអ្វីជាជំងឺរលាកក្រពះជំងឺរលាកក្រពះអាចកើតឡើងដោយសារការរលាកឬហើមស្រទាប់កម្រាលនៃក្រពះជំងឺរលាកក្រពះនេះអាចកើតឡើងភ្លាមៗឬកើតរាប់ឆ្នាំមកហើយដោយយើងមិនបានដឹងជាមុនយ៉ាងណាមិញជំងឺរលាកក្រពះមិនមែនជាជំងឺដ៏ធ្ងន់ធ្ងរនោះទេយើងអាចព្យាបាលវាជាក្នុងរយៈពេលខ្លីតែករណីខ្លះជំងឺនេះក៏អាចក្លាយជាដំបៅក្រពះបង្កទៅជាជំងឺមហារីកក្រពះទៀតផងចំណុចទី2តើជំងឺរលាកក្រពះអាចកើតឡើងញឹកញាប់ដែរឬទេជំងឺនេះកើតឡើងញឹកញាប់ណាស់កាន់តែសម្បូរចំពោះគ្នាយើងដែលប្រើថ្នាំបំបាត់ការឈឺចុកចាប់ផ្សេងៗនិងផឹកស្រារោគសញ្ញានៃជំងឺរលាកក្រពះមានអ្វីខ្លះអ្នកជំងឺភ្នាក់ច្រើនមានរោគសញ្ញាច្រើននោះទេប៉ុន្តែរោគសញ្ញាដែលឧស្សាហ៍ជួបបំផុតនោះគឺមានឃ្លានអាហារចុកដង្ហើមផ្នែកខាងលើអួតចង្អោនិងចុកពោះក្រោយពេលញ៉ាំអាហារបើសិនជាមានការហូរឈាមចេញពីកម្រាលក្រពះនោះយើងនឹងមានរោគសញ្ញាដូចជាលាមកខ្មៅក្អួតឈាមឬក្អួតពណ៌កាហ្វេចំណុចទី3មូលហេតុដែលនាំឲ្យកើតជំងឺរលាកក្រពះមានដូចជាប្រើថ្នាំមួយចំនួនរួមមានថ្នាំអាស្ពីរីនឬថ្នាំការបំបាត់ការឈឺចុកចាប់ផឹកស្រាមានមេរោគក្នុងក្រពះប្រើប្រាស់គ្រឿងញៀននិងច្រាលអាស៊ីតក្នុងក្រពះចំណុចទី4ពិធីការពារនិងពិធីព្យាបាលត្រូវជៀសវាងពីការផឹកគ្រឿងស្រវឹងផ្លាស់ប្ដូរទម្លាប់រស់នៅរបស់យើងញ៉ាំអាហារឲ្យបានទៀងទាត់ញ៉ាំអាហារណាដែលចម្អិនឲ្យបានត្រឹមត្រូវនិងត្រូវរក្សាអនាម័យឲ្យបានត្រឹមត្រូវជាចុងក្រោយនាងខ្ញុំសូមលើកទឹកចិត្តពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យញ៉ាំអាហារបានទៀងទាត់ត្រូវថែរក្សាអនាម័យឲ្យបានត្រឹមត្រូវនិងជៀសវាងកុំផឹកស្រាដើម្បីកុំឲ្យកើតជំងឺរលាកក្រពះនាងខ្ញុំសូមអរគុណសូមព្រះប្រទានពរ